សហរដ្ឋអាមេរិកគឺជាទីផ្សារគោលដៅធំជាងគេបង្អស់របស់ប្រទេសកម្ពុជាយើងតែម្ដងបាទដោយបានកដោបកដាប់ទីផ្សាររហូតដល់ទៅ40%នៃការនាំចេញសរុបដែលគិតជាទឹកប្រាក់មានដល់ទៅ7%ពាន់លានដុល្លារវិញនៅខណៈសហភាពអឺរ៉ុបគឺជាទីផ្សារនាំចេញធំលំដាប់ទី2បាទរបស់ប្រទេសកម្ពុជាយើងដែលមានចំណែកដល់18%រីឯតំបន់អាស៊ានវិញបានក្លាយទៅជាទីផ្សារគោលដៅទី3របស់កម្ពុជា ហើយបានកដោបកដាប់ទីផ្សារ15%បាទ15%នៃការនាំចេញសរុបនេះវាយោងតាមរបាយការណ៍របស់ក្រសួងពាណិជ្ជកម្មកម្ពុជាបាទយ៉ាងណាមិញបើគណៈអ្នកជំនាញសេដ្ឋកិច្ចជឿជាក់ថានៅក្នុងឆ្នាំ2028នេះអាមេរិកក៏នៅតែជាគោលដៅនាំចេញដ៏សំខាន់បំផុតរបស់ប្រទេសកម្ពុជាជាពិសេសផលិតផលសម្ភារបំពាក់តែម្ដងបាទក្រុមការងារសារព័ត៌មាន Digital Cambodia News លំអិតលើរឿងរ៉ាវនេះដូចតទៅបាទ លោកបណ្ឌិតហុងវណ្ណៈអ្នកជំនាញសេដ្ឋកិច្ចនៃជាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានក៏សម្គាល់ឃើញថាបើទោះបីការផ្គត់ផ្គង់ទំនិញរបស់កម្ពុជាទៅកាន់ទីផ្សារគោលដៅមួយចំនួនហាក់នៅមានកម្រិតនៅឡើយក៏ដោយប៉ុន្តែកម្ពុជានៅតែមានក្តីរំពឹងចំពោះទីផ្សារអាមេរិកនិងសហភាពអឺរ៉ុបជាពិសេសផលិតផលសម្ភារបំពាក់ស្បែកជើងនិងកាបូបធ្វើដំណើរជាដើម ជាក់ស្ដែងតួលេខពីក្រសួងពាណិជ្ជកម្មនៅឆ្នាំ2022កម្ពុជាបាននាំចេញផលិតផលទាំងអស់នេះក្នុងទំហំទឹកប្រាក់សរុបជាង 12,000 លានដុល្លារទៅកាន់ទីផ្សារអន្តរជាតិ ដែលចំពោះទីផ្សារអាស៊ានវិញបើតាមបណ្ឌិតហុងវណ្ណៈអះអាងថាបើទោះបីនៅក្បែរខាងប្រទេសកម្ពុជាក៏ពិតមែនតែតម្រូវការពីតំបន់អាស៊ានលើទំនិញកម្ពុជានៅមានទំហំតូចនៅឡើយដោយតំបន់អាស៊ានមានតម្រូវការភាគច្រើនជាផលិតផលកសិកម្មមិនទាន់កែច្នៃ ធម្មតាទំនិញមួយដែលនាំទៅកាន់ប្រទេសមួយវាផ្អែកទៅលើឌីម៉ាននិងសប្លាយនេះឯងដែលឡៃទំនិញរបស់កម្ពុជាយើងមានប្រភេទទំនិញមួយចំនួនវាមានកម្រិតហើយទីផ្សារគោលដៅរបស់យើងក៏វាមានកម្រិតផងដែរអញ្ចឹងហើយបានយើងសង្កេតឃើញថាវាមានតម្រូវការកើនឡើងនិងមានតម្រូវការត្រឹងឬក៏តម្រូវការថយចុះ យើងនាំទំនិញទៅកាន់ប្រទេសចិនប្រទេសវៀតណាមប្រទេសថៃជាដើមហ្នឹងយើងឃើញមានការថយចុះហ្នឹងយើងសង្កេតឃើញថាវាមានបញ្ហាតម្រូវការថយចុះមានន័យថាយើងមិនសូវមានមុខទំនិញមួយចំនួនណានោះដែលមានតម្រូវការខ្ពស់ពីប្រទេសទាំងអស់នោះទេតែផ្ទុយទៅវិញកម្ពុជាយើងមានតម្រូវការខ្ពស់ពីទំនិញពីប្រទេសចិនប្រទេសថៃប្រទេសវៀតណាមទៅលើវត្ថុធាតុដើមទៅលើ សម្ភារៈសំណង់ទៅលើគ្រឿងប្រើប្រាស់ឬក៏បន្លែផ្លែឈើជាដើមគឺយើងមានតម្រូវការខ្ពស់ ត្បិតថាការនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារមួយចំនួនដូចជាទីផ្សារចិនមានការធ្លាក់ចុះក្តីប៉ុន្តែលោកបណ្ឌិតហុងវណ្ណៈយល់ឃើញថានៅក្នុងឆ្នាំ 2022ការធ្វើពាណិជ្ជកម្មរបស់កម្ពុជាជាមួយបណ្ដាទីផ្សារអន្តរជាតិជារួមនៅមានលក្ខណៈល្អប្រសើរខណៈកម្ពុជាកំពុងស្ថិតនៅក្នុងដំណាក់ការរៀបចំឲ្យមានកំណែទម្រង់និងធ្វើពិពិធកម្មលើវិស័យពាណិជ្ជកម្មលើច្បាប់នៃការវិនិយោគហេដ្ឋារចនាសម្ព័ន្ធជាដើម តាមរយៈបរិការនេះកម្ពុជានឹងអាចទាក់ទាញទីផ្សារថ្មីៗបន្ថែមទៀតជាពិសេសជំរុញកំណើននៃការនាំចេញពង្រីកខ្សែច្រវាក់ផលិតកម្មក្នុងស្រុកដើម្បីជំរុញកំណើនសេដ្ឋកិច្ចជាតិសូមបញ្ជាក់ថានៅក្នុងឆ្នាំ 2022ទំហំពាណិជ្ជកម្មកម្ពុជាអាមេរិកមានទំហំសរុបជាង9,000លានដុល្លារបានកើនឡើង 19%បើធៀបនឹងឆ្នាំ 2021ក្នុងនោះកម្ពុជាបាននាំចេញទំនិញទៅកាន់ទីផ្សារសហរដ្ឋអាមេរិកក្នុងទំហំទឹកប្រាក់ជិត9,000លានដុល្លារ រីឯការនាំចេញទៅកាន់ទីផ្សារអឺរ៉ុបវិញមានក្នុងទំហំទឹកប្រាក់9,000លានដុល្លារខណៈការនាំចេញទៅកាន់តំបន់អាស៊ានវិញមានទំហំទឹកប្រាក់ជាង3,000លានដុល្លារនេះបើយោងតាមរបាយការណ៍បូកសរុបលទ្ធផលការងារពាណិជ្ជកម្មឆ្នាំ 2022និងទិសដៅការងារពាណិជ្ជកម្មឆ្នាំ 2023របស់ក្រសួងពាណិជ្ជកម្មកម្ពុជា